សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅពលរដ្ឋថៃហាក់កំពុងបន្តរដ្ឋាភិបាលរបស់ខ្លួនក្រោយកម្ពុជាបានដាក់បញ្ចូលដោយជោគជ័យនៅលខោនខោលក្នុងបញ្ជីសម្បត្តិវប្បធម៌ពិភពលោក នេះអភិរិយវប្បធម៌ថៃកំពុងធ្វើការស្ដីបន្ទោសរដ្ឋាភិបាលរបស់ខ្លួនក្នុងការបរាជ័យដើម្បីដាក់លខោនខុនរបស់ខ្លួនក្នុងបញ្ជីអរូបីនៃមនុស្សជាតិរបស់អង្គការយូនីស្កូខណៈដែលកម្ពុជាទទួលបានជោគជ័យក្នុងការដាក់បញ្ចូលលខោនខោលក្នុងបញ្ជីនេះលខោនខុន របស់ថៃគឺជាទម្រង់លខោនបែបរបាំរាំសម្ដែងដោយពាក់ស្បែកមុខដូចគ្នាស្ទើរតែទាំងស្រុងនឹងលខោនខោលរបស់ប្រជាជាតិកម្ពុជាយោងតាមការចេញផ្សាយរបស់កាសែតបាងកកប៉ុស្តបានឲ្យដឹងថាប្រទេសថៃក៏បានស្នើដាក់បញ្ចូលលខោនខុនរបស់ខ្លួនក្នុងបញ្ជីអរូបីនៃមនុស្សជាតិរបស់អង្គការយូនីស្កូនេះផងដែរខណៈកម្ពុជាបានស្នើសុំដាក់បញ្ចូលលខោនខោល ប៉ុន្តែជាការខកចិត្តសម្រាប់ប្រទេសថៃដោយសារតែលខោនខោលដែលជាស្នាដៃសិល្បៈបុរាណដ៏វិសេសវិសាលអស្ចារ្យរបស់កម្ពុជាត្រូវបានអង្គការយូនីស្កូសម្រេចដាក់ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកអរូបីនៃមនុស្សជាតិក្នុងឱកាសកិច្ចប្រជុំលើកទី13ក្នុងទីក្រុងប៉ូលីវីសនៃសាធារណរដ្ឋមូរីសនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2018 តាមកាសែតបាងកកប៉ុស្តិ៍បរតថៃជាច្រើនបានធ្វើការស្ដីបន្ទោសចំពោះរាជរដ្ឋាភិបាលរបស់ខ្លួនដែលហាក់មិនបានធ្វើសកម្មភាពឲ្យបានពេញលេញក្នុងការដាក់បញ្ចូលខោនខុនក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោកនេះទេសម្រាប់ប្រជាជាតិកម្ពុជាភ្លាមៗក្រោយពេលលខោនខោលត្រូវបានអង្គការយូនីស្កូសម្រេចដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានច
ជាទស្សនៈភាពថ្មីមួយទៀតសម្រាប់ប្រជាពលរដ្ឋនិងប្រទេសកម្ពុជា សម្តេចនាយករដ្ឋមន្ត្រីបានបន្ថែមថាការដាក់បញ្ចូលល្ខោនខោលនៅក្នុងបញ្ជីអរូបីនៃមនុស្សជាតិនាពេលនេះគឺជាការរួមចំណែកធ្វើឲ្យកេរ្តិ៍ឈ្មោះរបស់ប្រជាជាតិនៃកម្ពុជាកាន់តែល្បីសរសើរទូទាំងពិភពលោកហើយធ្វើឲ្យកម្ពុជាក្លាយជាតួអង្គកាន់តែលេចធ្លោថែមទៀតនៅលើវេទិកាបេតិកភណ្ឌពិភពលោក ចា៎នេះគឺជាមោទនភាពមួយសម្រាប់ពលរដ្ឋខ្មែរគ្រប់រូបដែលល្ខោនខោលរបស់យើងបានដាក់បញ្ចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅថ្ងៃទី 28 ខែវិច្ឆិកាឆ្នាំ2018នេះបន្ទាប់ពីប្រទេសកម្ពុជារបស់យើងបានដាក់ចូលនៅល្ខោនខោលទទួលបានជោគជ័យនៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកបានធ្វើឲ្យពលរដ្ឋថៃជាច្រើន ស្ដីបន្ទោសទៅដល់រាជរដ្ឋាភិបាលដែលបរាជ័យក្នុងការដាក់ល្ខោនខុនរបស់ខ្លួនចូលក្នុងបញ្ជីអរូបីនៃមនុស្សជាតិរបស់អង្គការយូនីស្កូនោះចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា